សូមជម្រាបសួរលោកមេធាវីខ្ញុំបាទពិសិដ្ឋបាទមកពីអង្គភាពព័ត៌មាន Face News ខ្ញុំចង់ឲ្យលោកមេធាវីបញ្ជាក់ឲ្យច្បាស់បន្តិចថាតើដំណើររឿងពីដំបូងយ៉ាងម៉េចដែរដែលធ្វើឲ្យខាងភាគីខាងទៀតគាត់ដឹងឲ្យខាងបងស្រីខាងកូនក្តីរបស់លោកមេធាវីសង60000ដុល្លាររហូតដល់មានការចង់បានផ្ទះដែលលោកមេធាវីនិយាយថាការធ្វើស៊ីចង់បានផ្ទះមកកន្លែងនេះដែរបាទសូមបញ្ជាក់រឿងលម្អិតដំបូងបន្តិចបាទបាទរឿងដំបូងឡើយគឺលោកឡាសប៉ាងតាមប៉ាងស្រុកគាត់ឈ្មោះយ៉ាងសប៉ានីគឺគាត់រកស៊ីចង់ទិញ license crime ដំបូងរកស៊ីជារឿងរកបាក់ពីនេះឬក៏ថារឿងពាណិជ្ជកម្មបាទតែក្រោយមកគឺគាត់មិនត្រូវរកគ្នាកាយវិការគ្នាបាទកាយវិការគ្នាពីនេះដូចថាអញ្ចឹងខ្ញុំអាចនិយាយអស់ខ្ញុំថាទីកាជិះវារឿងរត់បាក់វិលីបន្តមកទៀតលោកឡាសម្បាបានបង្ដឹងលោកសម្បាទៅជារឿងគុំតរបាទហើយអំពីរឿងគុំតរហ្នឹងគឺកូនខ្ញុំចាំក្រៃគាត់តែកត់លំការចេញខ្សែបាក់លុយហើយពលហេតុទីសាក់លុយគឺចេញពីរកវិលីនេះគាត់អត់ត្រូវតាមប្រតិកិច្ចកូនខ្ញុំក៏អត់ពលហេតុទេបាទប៉ុន្តែខ្ញុំមិនខ្វល់ពីអំពីរឿងនេះដោយសារតែរឿងអីតឡាកាកពុះបានចេញសារក្រមចូលជាសហគមន៍ហើយយើងមិនបាននិយាយទេបាទយើងត្រូវតាមឆន្ទៈសិទ្ធិរបស់សន្តិការតឡាកាកពុះប៉ុន្តែអ្វីដែលខ្ញុំបញ្ជាក់ជូននៅពេលនេះគឺរឿងដែលយកសារក្រមរបស់តឡាកាកពុះមកធ្វើស៊ីកូនប្រីខ្ញុំមកតាំងហើយម្ដងទៀតលក់ទាំងផ្ទះកូនប្រីខ្ញុំខាងទៀតឬកប់ទាំងផ្ទះកូនប្រីខាងទៀតនេះគឺខ្ញុំចង់បញ្ជាក់ជូនអ្នកសារព័ត៌មានចឹងបាទគាត់ហៅគឺប្រមនេះហើយសំណុំរឿងដែលធ្វើស៊ីកងប្រេកឈុំនេះនឹងនិយាយចំចំដែលគឺងាយយល់គឺជាសំណុំរឿងអនុវត្តដោយនិខមលេខ21ចុះថ្ងៃទី3ខែ4ឆ្នាំ2013របស់សាលាដំបងនីតិរដ្ឋពេញខ្ញុំមិនដឹងថាតើចត្រង់អាចធ្វើតាមការសំណុំរឿងនេះទេប៉ុន្តែចត្រង់ចុងក្រោយដែលខ្ញុំបានមើលឃើញគឺមានឈ្មោះលោកអុកជុនហេងបាទហើយមិនដឹងថាបច្ចុប្បន្នដល់លោកកុកជំនេងបកកាន់រឿងនេះតទៀតឬក៏អត់ប៉ុន្តែលោកកុកជំនេងដែលគាត់ចេញពីការនេះគឺមានកំហុសបាត់ហើយហើយជាមួយនឹងរាជញ្ញារងដែលចុះទៅអនុវត្តទៀតដូចជាបាទក្នុងនោះមានឈ្មោះបាទឆ្នាំ2015មានលិខិតរបស់លោករាជញ្ញារងវងពុនពិសោធន៍បាទអញ្ចឹងហេតុផលរបស់នេះក៏មកឆ្លើយដាក់គ្នាអញ្ចឹងខ្ញុំសូមអញ្ជើញលោកទាំង3អ្នកដែរបងតែក្រោមទទួលបន្ទុកលើក្តីនេះតែនេះអាជ្ញារងទទួលបន្ទុកលើក្តីនេះមន្ត្រីអាជ្ញាសាលាទទួលបន្ទុកលើក្តីមកទាំង3នេះណាខ្ញុំតែម្នាក់ឯងតំណាងឲ្យកូនក្តីតទល់ជាមួយលោក3នាក់ហើយអាជ្ញាកណ្ដាលគឺបដំប្រងសានអង្គក្រមក្រសួងយុតិធម៌គណៈអង្គត្រីស្ថាប័នប្រសិទ្ធិឬក៏ក្រុមប្រឹក្សាអង្គវិញពួកអង្គរបស់គឺសតិជាបញ្ញាច្បាប់មេដាច្បាប់គាត់មិនលឿនដល់ថាតើខ្ញុំនិយាយត្រូវឬក៏ចាត់ក្រុមខលខុសទៅបីនឹងនិយាយត្រូវអត់គាត់អានតើបាទបាទសំណួរគឺសំខាន់ខ្លាំងណាស់ដែរថាទេបាទសម្រាប់សំណួរបន្ថែមទៀតខ្ញុំសូមបកក្រោយបន្តិចដោយថារឿងមួយដែលកូនបីបងលោកកាន់ចំនួន60000កាន់នៅតាមការកំពូលបាទថាបានសងឬនៅបាទទោះជានៅឬក៏បានសោះក៏ប៉ុន្តែមូលហេតុដែលនាំឲ្យខាងភាគីខាងទៀតដឹងអនុវត្តដោយខំមានថារឹបអូសទៀតហ្នឹងកើតឡើងចេញពីការសំងួយឬក៏យ៉ាងណាដែរតាមពិស្បាក់នៅពេលដែលគាត់មិនបានសំងួយតាមសាក្រមគឺគេអាចប្រើវិធីការតាមក្រមនិតិទី7នេះបាទឬព្រមតនត្រូវប្រាលំហោនៃក្រមទាំងទីព្រមតនបើគាត់ប្រើអស់ចិត្តគាត់អាចមានច្បាប់មួយបកមកធ្វើរឿងតាមបែបរដ្ឋធម្មនុញ្ញបានលំហោនៃក្រមទាំងទីរដ្ឋធម្មនុញ្ញប៉ុន្តែភាសាអីគាត់ចង់ធ្វើស៊ីគេគាត់មានកលាស្ថានលើបើតែឯកសារច្បាស់ណាស់ប៉ុន្តែបានប្រជាជននេះបងមកប្រជាជននេះមិនប្រកាន់ដែរខ្ញុំក៏ជាអ្នកច្បាប់ដែរខ្ញុំរៀនអានច្រើននេះប៉ុន្តែជាបានទស្សនៈបាត់បង់ឆ្មាពីសម្រាប់ជួបតទៅដល់រៀនខាងក្រុមឆ្នាំកម្មការ9ប
បាទអញ្ចឹងខ្ញុំដឹងថាអ្វីដែលលោកធ្វើខុសអ្វីលោកធ្វើត្រូវគាត់ធ្វើឬឲ្យយកចូលគ្នាមិនតែកាលាដើម្បីទាញយកឬនឹងមកចេញជាសំណរៀនអនុវត្តឲ្យបង្ខំដើម្បីយកតែមកទាំងនេះហើយកូនគេច្បាប់បានគេចុះក៏មិនមែនច្បាប់គាត់ដែរគាត់ចេះស្ងោរគាត់អាចរត់ផងទៅលុយ90000សិនគឺអញ្ចឹងវាលុបបាញ់គាត់ក៏បានបាទហើយក៏ពឹងមានតវិមុនមុនមានតវិមុនមុនអត់មានបានចកអធិបតីរាជារដ្ឋនឹងអធិបតីអាជ្ញាសាលាណាឥឡូវខ្ញុំមកដល់បាទហើយឲ្យចក្រមទាំង3ហ្នឹងមកជួបគ្នានៅតុលូនៅទីណាក៏បានហើយឲ្យក្រសួងដែលជាអាជ្ញាបាលឬក៏ហើយថាស្ថាប័នអាជ្ញាបាលរបស់តុលាការកាត់ដីយ៉ាងណោះសំណរឿងនេះបើសិនជាស្ថាប័នទាំងអស់ចង់បានអូខេបាទខ្ញុំនឹងប្រកួតជួបពួកពីព្រោះយោងតាមក្រមនីតិរដ្ឋប្បវេណីបាទលេខ3ឬរដ្ឋប្បវេណីគេអត់ដាក់តាមឯងក្រមនីតិវិធីរដ្ឋប្បវេណីគេបានចែងច្បាស់ណាស់សិទ្ធិទាមទារឲ្យសាកសួរគោលការណ៍ចំពោះមុខទី1ភាគទីណាមិនអាចត្រូវបានជំរះដីដោយមិនបានសាកសួរឬក៏ហៅឡើយក្នុងករណីណាក៏ដោយតុលាការត្រូវគោរពគោលការណ៍ចំពោះមុខក្រមយុតិធម៌ច្បាស់មាត្រានេះមួយលម្អដែលអាចដាក់ពលកម្មចក្រមការសំណុំរឿងនេះព្រះញារងនៃការសំណុំរឿងនេះនឹងត្រូវអាចឡើងនៅតាមមាត្រាមួយនេះនៅមានវិការជាច្រើនទៀតបាទនេះគឺជាមូលហេតុហើយបើជាចំណោយមកទៅបាទអឺនេះខ្ញុំអរគុណមកតែជាចុងក្រោយនេះតើគុំដីរបស់ពុកនីតិវិមានពាក្យអីខ្លះបានផ្ញើទៅអឺចំណាយទូរស័ព្ទដូចជាលក្ខណៈថាតាមមានគុំបាក់នៅបាត់តាពេលដែលរឿងដីនេះភ្នាក់រឿងខ្លួនបាទបាទខ្ញុំតែជាជួយមានតែប៉ុណ្្នឹងទេបាទគឺមិនដើម្បីផ្ដល់យោធចាញ់អត់តែចាញ់ឈ្នះលើឈ្នះប៉ុន្តែសូមឲ្យមានច្បាប់មួយឲ្យគាត់ចាញ់ដល់ចិត្តបាទច្បាប់នេះគឺការជិះពីប្រទេសជប៉ុនគឺប្រជាជនចាញ់ដល់ចិត្តប្រទេសជប៉ុនគឺវាសំខាន់ណាស់បាទច្បាប់នេះគឺអង្គការត្រូវការឧបត្ថម្ភយុវរករយទៀតដំណើរទៅធ្វើច្បាប់ដំណើរចេញតែទៅលំអូននេះឬរដ្ឋបាលនេះបាទប៉ុន្តែបាយជាតែក្រមយើងខលខូតយកច្បាប់នេះមកជន់ឈ្លីហើយព្រោះស៊ីជាជួយទៅវិញច្បាប់យកតែវិញបាទជំនាញដែលផ្នែកអប់រំផ្នែករំងងជួយទៅស្គាល់របស់